តោះសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះបងអូនចង់មកណែនាំពីសេវាកម្ម insurance ដែលជាដៃគូសហការជាមួយខាងក្រុមហ៊ុនបងអូនផ្ទាល់តែម្ដងបងប្អូនទាំងគ្នាគឺអង្គរ General Insurance អញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ទិញរថយន្តចេញពីខាងក្រុមហ៊ុនបងអូនទៅហ្មងបងប្អូនទាំងគ្នាគឺគាត់តែងតែទិញភ្ជាប់ជាមួយនឹងសេវាកម្ម insurance ជាកញ្ចប់តែម្ដងអញ្ចឹងបងអូននឹងជូនបងប្អូនទាំងគ្នាទៅមើលពីកន្លែងជួសជុលរថយន្តចាបងប្អូនទាំងគ្នានេះគឺជាកន្លែងជួសជុលដែលតាក់ទងជាមួយនឹងសេវាកម្ម insurance ខាងយើងផ្ទាល់តែម្ដងបងប្អូនទាំងគ្នានៅពេលដែលរថយន្តអតិថិជនមានបញ្ហាឧបទ្ទវហេតុណាមួយគឺខាងក្រុមការងារ insurance ក៏ដូចជាខាងក្រុមជាងជួសជុលអីហ្នឹងគាត់នឹងធ្វើសហការគ្នាដើម្បីសម្របសម្រួលនៅបញ្ហារថយន្តរបស់បងប្អូនទាំងគ្នាតែម្ដងអញ្ចឹងបងបងអាចមកមើលជាក់ស្ដែងបានបងប្អូនទាំងគ្នាគឺ អញ្ចឹងតកតងនៅព័ត៌មានលម្អិតផ្សេងៗបើសិនបើបងបងចាប់អារម្មណ៍ទៅលើសេវាកម្ម insurance ខាងបងអូនគឺបងបងទាំងអស់គ្នាអាចតាក់ទងចូល Telegram បងអូនខាងលើនេះបានដើម្បីសាកសួរព័ត៌មានលម្អិតមិនថាបងបងទាំងអស់គ្នាទិញរថយន្តពីខាងក្រៅឬខាងក្រុមហ៊ុនបងអូនទេបងបងទាំងអស់គ្នាអរគុណ ទីតាំង showroom SDB Xpeng គឺនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីអង្គកាត់ស្ពានសាដីហុយរហូតនៅខាងស្ដាំដៃគឺលោកអ្នកឃើញក្រាសាំងកាតិចជិះមកបុកផ្លូវត្រង់រហូតនៅខាងស្ដាំដៃមួយទៀតលោកអ្នកនឹងឃើញក្រាសាំងតេឡាខ្មែរផ្ទះក្រាសាំងតេឡាខ្មែរបន្តិចលោកអ្នកនឹងឃើញផ្លាក showroom SDB លោកអ្នកគ្រាន់តែជិះបាត់ផ្លូវចូលខាងក្នុងរបស់ក្រុមហ៊ុន SDB រហូតចូលមកដល់ក្នុងត្រង់បន្តិចលោកអ្នកនឹងឃើញ showroom ដ៏ធំរបស់ក្រុមហ៊ុន SDB Xpeng Cambodia របស់យើងខ្ញុំតែម្ដងធានាពិតប្រាកដសេវាកម្មពិតប្រាកដទំនុកចិត្តពិតប្រាកដនាំចូលនិងចែកចាយផ្លូវការដោយ SDB Group។